ដល់ពេលការគោលលន់គោលលន់រីកហើយបងប្អូនការគោលលន់នេះក៏ជាប្រទាលដែរបងប្អូនប្រទាលបាទប្រទាលហើយសួរថាប្រទាលស្អីគេគោលលន់នេះអ្នកខ្លះគាត់ដាំដើម្បីធ្វើជាសតវាដាក់ករណីចៃដន្យដែលត្រូវការចាំបាច់ទេវាមិនថាជាពិសេសពិសាលអីរហូតដល់ជំនួសថ្នាំបារាំងបានប៉ុន្តែវាជំនួសបានមែនថ្នាំអីគេបងប្អូនបាទទីអស់នេះវាមិនពិបាកដាំទេវាស្តៀងកំភ្លើងដែរគឺថ្នាំជួយឲ្យបោសឆាប់ធ្លាយបងប្អូនហើយនឹងថ្លោះក្រិចហើយនឹងរឺដងបានធ្វើម៉េចបាទធ្វើម៉េចថ្នាំថ្លោះក្រិចធ្វើម៉េចគេយកស្លឹកវាឬដាក់ឬហ្នឹងជាធម្មតាវាអត់ទៀងថាមានផ្កាទេអញ្ចឹងបើសិនជាអត់មានផ្កាយើងយកស្លឹកបុកទៅបិទលើបោសបុកធម្មតាមានអីទេហើយមានបល័យវគូទេបុកឲ្យល្អិតមាត់ទៅទុនប៉ែទៅបិទលើបោសឆាប់ធ្លាយណាធ្វើបោសឆាប់ធ្លាយហើយថ្លោះក្រិចអីក៏អញ្ចឹងដែរបងប្អូនគេយកវាស្លឹកវាហ្នឹងដុតអិតឲ្យក្តៅទៅឬថាកម្ដៅលើភ្លើងហើយយកវាស្អំពីលើហ្នឹងបាត់ថ្លោះក្រិចហើយមួយទៀតគឺរឺដងបាតហ្នឹងហើយត្រប់គូតដុតអិតត្រប់គូតស្លឹកដដែលហ្នឹងហើយត្រប់គូតអង្គុយពីលើដើម្បីឲ្យរួញរឺដងបាតហ្នឹងហើយអាហ្នឹងគឺជាថ្នាំបុរាណយើងហើយវារៀងកពុលនិយាយទៅវាមិនខុសពីកំភ្លើងទេវាមិនខុសពីកំភ្លើងទេការប្រើប្រាស់ហ្នឹងហើយអត់មានដាំទៅដើម្បីឲ្យវាអីផ្សេងពីនឹងដូចថាអ្នកខ្លះថាអញ្ចេះចោះថាកំដាំប្រទាលអីចឹងទៅវាមិនស្គាល់តាមពិតទោះបីជាយើងមិនស្គាល់ប្រភពវាមិនស្គាល់ប្រវត្តិវាឬមិនស្គាល់ការប្រើប្រាស់វាក៏អត់បញ្ហាបងប្អូនគឺយើងដាំគ្រាន់តែទុកជាការអ្នកស្រឡាញ់រុក្ខជាតិមួយថែពូជដែលរុក្ខជាតិមួយឬថាផ្កាមួយប្រភេទឲ្យមានពូជរស់រានចឹងទៅយើងមិនចាំបាច់ខ្វាយខ្វល់រឿងប្រទាលក៏បានដែរមិនចាំបាច់ប្រកាន់ខ្ជាប់ថាអូដាំប្រទាលមិនចេះដាំមិនដឹងដាំទៅវាគ្រោះថ្នាក់រឿងរុក្ខជាតិវាមិនដែលនាំឲ្យគ្រោះថ្នាក់ដល់មនុស្សទេសូម្បីតែរុក្ខជាតិខ្លះមានជាតិលំមាស់ក៏ដោយកុំថាឡើយដូចវាអត់លំមាស់ព្រោះវាយើងអត់ទៅប៉ះចូលវាអត់ទៅញ៉ាំវាអត់ទៅទំពាវាមានអីលំមាស់វាជួយបរិស្ថានជួយសុខភាពជួយបន្សុទ្ធខ្យល់ជួយអីចឹងទៅជួយល្អមើលល្អភ្នែកចឹងទៅហើយក៏ជាលំនាំនៃបើថាយើងចាស់វិញដាំឲ្យក្មេងស្គាល់ថាណែនេះស្រឡាញ់រុក្ខជាតិគេធ្វើថែទាំអញ្ចឹងឲ្យចេះស្រឡាញ់ធម្មជាតិកុំឲ្យបំផ្លាញធម្មជាតិអញ្ចឹងណាយើងបណ្ដោះក្តីស្រឡាញ់ដល់ក្មេងបាទមិនមែនន័យថាអូវាចេះវាចោះបងប្អូនមិនបានដឹងអានចេះចោះដឹងថាផលវិបាកនាំទុក្ខភ័យដោយសាររុក្ខជាតិតាមពិតពិភពលោកយើងតាំងពីរាប់មានមនុស្សមកដែលយើងដឹងដកគ្រោះធម្មជាតិចេញគឺផលវិបាកមកតែពីមនុស្សខ្លួនឯងទេមនុស្សបំផ្លាញមនុស្សក៏ទុកទោសដល់ពិភពលោកដល់គ្រោះថ្នាក់ដល់សង្គមជាតិគឺដោយសារមនុស្សទេអត់ដែលដោយសាររុក្ខជាតិដោយសារស្មៅដោយសារផ្កាសារប្រទាលទេគឺករណីគ្រោះធម្មជាតិមួយតិចតួចណាស់ជាទូទៅគឺមនុស្សអ្នកបកកទុកទោសវឹកវរក្នុងសង្គមគឺមនុស្សទេក្នុងភូមិមួយបើមានមនុស្សខូចតែម្នាក់គឺអត់សក់ទេទៅណាក៏បារម្ភពីផ្ទះដែរបារម្ភពីកូនបារម្ភពីចៅបារម្ភពីគ្រួសារហ្នឹងហើយបារម្ភពីសោផ្ទះបារម្ភពីទូផ្ទះបារម្ភពីអង្គចានឆ្នាំងបារម្ភសម្ភារៈក្នុងផ្ទះគឺអត់មានមកពីរុក្ខជាតិទេបងប្អូនត្រូវច្បាស់ហ្នឹងហើយខ្ញុំអត់ដែលខ្វល់រឿងចឹងទេមិនចាត់ទុកថាជាចម្បងនឹងអញ្ចឹងទេព្រោះរុក្ខជាតិវានៅតែវាហ្នឹងវាដោះដោយតែមនុស្សយើងរស់នៅខ្លួនឯងមានបំពេញទេណាហ្នឹងវាមិនអាចមានលទ្ធផលបំពេញទេវាមានដៃមានជើងទៅថតទៅកាប់សម្លាប់ទៅលួចប្លន់គ្នាមនុស្សទេគឺមានតែមនុស្សតើអ្នកបំផ្លាញមនុស្សហ្នឹងខ្ញុំគាត់តែចង់ចូលរួមប៉ុណ្ណឹងបងប្អូនច្រើនហើយបើសិនបងប្អូនយល់ថាមិនមកខមមិនបានឬមួយក៏ថាសំដីខ្ញុំនិយាយទៅវាមិនត្រូវហ្នឹងអូហួសចោលទៅបងប្អូនហ្នឹងហើយប៉ុន្តែគិតមើលឡើងវិញណាកុំបន្ទោសរុក្ខជាតិធ្វើអីខុសឬទាស់អីសង្គមជាតិវឹកវរគឺកុំបន្ទោសរុក្ខជាតិមិនមែនមករុក្ខជាតិទេមកពីខ្លួនយើងមនុស្សគ្នាយើងអត់ចេះលៃលោកកែច្នៃវាឬមួយក៏គេហៅថា
អភិវឌ្ឍខ្លួនឯងហើយកុំទៅបន្ទោសស្មៅបន្ទោសប្រទាលបន្ទោសរុក្ខជាតិបន្ទោសផ្កាវាអត់ដឹងអីទេបាទអាហ្នឹងមានតែល្អបរិស្ថានផងអរគុណច្រើនជម្រាបលាជូនពរសុខភាពល្អ